ក្រុមការងារគ្រប់ក្រងហានិភ័យដើមឈើនៃនយុកដ្ឋានគ្រប់ក្រងទឹកប្រៃឈើនិងហេដ្ឋារចនាសម្ព័ន្ធបាននឹងកំពុងចុះកាត់ក្រីដើមឈើហានិភ័យធំៗនៅរមណីយដ្ឋានអង្គរគណៈដែលរដូវវស្សាការងារនេះមានភៀបមមាញឹកខុសពីរដងនេះបតាមការឲ្យដឹងពីអាជ្ញាធរជាតិអប្សរាដល់ព្រឹកថ្ងៃទី30ខែសីហាឆ្នាំ2023នេះលោកទៀនសុធីបុគ្គលិកបច្ចេកទេសនៃនយុកដ្ឋានគ្រប់ក្រងទឹកប្រៃឈើនិងហេដ្ឋារចនាសម្ព័ន្ធបានឲ្យដឹងថា ក្រុមការងាររបស់លោកបានប្រប្រាសឡានស្ទូចដងវែងដើម្បីកាត់ក្រ័យនឹងដកដើមឈើហានិភ័យនៅคลองទ្វីជ័យដែលបានដោះក្របបង្កាន់ដៃអ្នកនឹងអាចមានហានិភ័យជាយថាហេតុលោកសុធីបញ្ជាក់ថាការកាត់នឹងដកដើមឈើមានបីរបៀបដែលបាននឹងកំពុងអនុវត្តក្នុងនោះរូមមានប្រើឡានស្ទូចដំឡើងរន្ទានិងឡើងដោយកម្លាំងមនុស្ស លោកបញ្ញុលថាការប្រើឡានស្ទូចមានភៀបរហ័សនឹងលឿនតែអាចប្រើប្រាស់បាននៅលើដងផ្លូវស្រឡះស្រឡះប៉ុណោះចំណែកនៅក្នុងប្រាសាទច្រើនប្រើរុនទិយនិងមនុស្សឡើងដោយជិះការណៃបាក់ម៉េកឬត្រេតក្របលើតួប្រាសាទជាដើមលោកសិទ្ធីបានបន្ថែមថាតបិតថាមានភៀបងាយស្រួលក៏ប៉ុតបែនតែការប្រើមធ្យោបាយឡានស្ទូចនេះក៏ត្រូវការកម្លាំងច្រើនអ្នកមិនខុសពីមធ្យោបាយផ្សេងទៀតដែរ ព <0 arth sanitizer> ិសេសអ្នកឡាវចងខ្សែត្រូវការអ្នកមានជំនាញស្ទាត់ដឹកពីរបៀបចងក្នុងនោះកំឡុងចរានអ្នកចាំទីងខ្សែនៅផ្នែកខាងក្រោមលោកសុធីបន្ថែមទៀតថាម៉េជឺក្លះត្រូវការចងខ្សែតែមួយទេតែម៉េជឺក្លះរៀងធំត្រូវការចងខ្សែដល់4ក៏មានដែរដើម្បីធានាពីហានិភ័យមនុស្សនិងប្រាសាទយ៉ាងណារបៀបនេះអាចកាត់ដើមឈើដែលមានកម្ពស់30ម៉ែត្រចុះបំណော့លើកពីនោះគេត្រូវដំឡើងរន្ទាដើម្បីឡាងកាត់ដល់ដែរ ដោយជាដ้ามឈើខ្លះនៅប្រាសាទបាយ័នដែលមានគម្ពុខរហូតដល់ជាង50ម៉ែត្រចំពោះបច្ចេកទេសដំឡើងរុនទាវិញភាកចរានធ្វើនៅក្នុងប្រាសាទដោយករណីដ้ามស្ពុងនៅប្រាសាទបាយ័នការប្រើរុនទានេះត្រូវចំណាយពេលយូរទាំងការដំឡើងនិងការរើវិញគឺអាចប្រើពេលខ្ទង់ខែដើម្បីកាត់ក្រៃដ้ามឈើមួយមួយបាន